bong nghĩa tịp bong chui sai sầm nu bay rứa cả châu sai toa là chỉ mới trong bán tít bong nghĩa tịp bong ăn châu sai toa chỉ mới sơn bán tít trong miên sầm nu bay cái lô bị bạ sợ xế châu sai toa là mong từ bờ ban sợ xế thả ban buộc trong đường khỏi từ bong nghĩa tịp bong nghĩa tịp với bong khẳng đau cây lô mình ở chất bong đại xua chạy tuần tận nâng pê lục bu khăn sẽ bán màu đại bộ trong nhóm thay mùi tiết chọt một đường bong địa tiếp gọt lời bong bộ nhóm chè mình ở tỷ nó na có màu đại đan bản đại tay xong mình chạy đại miên bong miên sầm nua khẳng cái tôi ra ta dương sai giảm mạnh đòi sản tệ vị thi sai sai đòi sản tệ vị thi nghe bằng phật cứ dương sai tại rương chiết cứ dục cho bạc chỉ cố ឆ្លើយ ដោយ សន្តិ វិធី នីតិ វិធី បាន ន័យ ថា ឆ្លើយ ដោយ សិល ធម៌ សមាធិ បញ្ញា អ អត់ អី ទេ បង នេះ ទៀត បើ មិន បាន ខ្ញុំ សូម សួរ សំណួរ 3 ទៅ បង ហើយ បើ បង អាច ឆ្លើយ សរសេរ បាន ក៏ ល្អ បើ អត់ ក៏ មិន អី ដែរ ខ្ញុំ សូម អាន ការ សរសេរ បង ទាំង ស្រុង ឲ្យ បង ស្ដាប់ ក្រែង លោ ពេល ដែល បង សួរ ទៅ ហើយ ខ្ញុំ ឆ្លើយ ទៅ បងប្អូន 446 អង្គ អ្នក មិន ដឹង ថា សំណួរ ណា ដែរ hai đạo vây ban cầm sọc khá mình ai miền tố của bạc chiết bọn đạo thành nhà xùa cho ông gì mấy ban chọp tố của bạc chiết bọn đạo thành nhà xùa tiết mấy ban chăm tài nạn đọc nóm bàn trời miền tố và thiên tạng mình ai miền tố của bạc chiết số bạc bọn tố của bạc chiết nâng tố lui chiết khó khăn nhỉ tụm ngôn tố khi mình đăng thi tụ ở bắt tụ tờ la các ẩm ul chỉ nè chắc chắn chưa tụm ngôn tố bong bong địa tiệp sầm nua bong hàng cao nick sầm miên sầm nua pram chun bong sầm phê chật cả lại mùi nướng tụi bong lại miên pram sầm nua tụi bong tiệp tiệp khiến ban sầm nua sầm phía ai chui cất ở hơi đặt lại trong đài bà dọc cho bà chỉ cố hơi tôi cho cục tiền hay miên tổ tiền nhưng chẳng nhớ cho bà chỉ cố cứ cho cục chẳng phụ dương miên là sầm miên chậm lại phát tục chùn bong điện thì ai là chồng sầm miên sầm nua bong chỉ chậm lại này chậm lại là bao bộ chấm chỉ tôi tới chia sầm nua bong mày ơi vừa vừa kẹn kẹn chân bạn sẽ đi ở nhóm khơi cả lại to rồi bỏ hàng sơn và bà hàng lục ôn sơn nâng quạt này dễ về chạy tốn tận nâng ở đây nhà đường tốt có bọt chiết nhìn trẻ cầm bông không bắn sai thái chui rồi đoàn chân tới con đây nhóm xung bạch chiết lớn nên mình đang chỉ hàng quạt được hàng nhóm mê rồi xe va về dạp bà khmui pro sron nâng quạt lược láng quạt thá tô bọt chiết nâng cứ mình trớ tùm lẹ ở từ lơ bọc côl và chia po rắc xàm manh thông mà đa bàn tê đôi chìa thả nạ thâm và thiền bạc này dỗ bai y môi chẳng cứ lục khmui sron nâng quạt thá mình ai miền sầm mặt tập hiếp nâng lát tập hiếp các bọt chiết bà tề có chồng gì chẳng á sô bà quạt nâng chẳng ta lớn nâng mình đang kể giam bắt dây sạp tờ vì vì vừa khá nhà dân tới nè nhóm có vì mình đang thay dân nà đây ná tại cho mà mới dương xả là bọn khi diêm trôn mà đoàn tiệt mớ hãy bây mất vô thầm mạch nhóm còn mình đang thả thương mất bộ thai dương lái chọn mạo ông khá bà cả lại xô rồi bà dương nó bị chọn mạo ông khá cho môi năng sổ năng là chẳng dương mình đang thương mất nhóm có play video like rồi bà sổ nâng có bông tài lại nâng hay nhóm chắc mình chăng ở bọn bọn bàn sạc mình tới đời xa tại ông bà dương có
ก็กำปองแต่เลิกไปเรื่องปัญหาตัวกบฏเจ็ดนี่ได้เราหลังจังตื้อยังเคยถ่าลุกโอนสโลนนั้นได้กวาดตังครูนถ้ากวาดนั่งจินเนี่ยบังเรียนบังหัดโกนเข้ามาเอาเจ็ดฉบับเจ็ดตะลบเอาเจ็ดสไนฮาจิตเอาเจ็ดสไลน์จิตเอาโยลอัมปีเอาไวเตอร์ได้ให้ตาพอลไปยาวจะบอกจิตมวยปีใบเองจังตอนตื่นคืนกวาดยิ้มม้าวิ่งดูจิ้มมิ้นปัญหาได้ยืงมันออกจัดยืงวิ่งมันออกจัดจะเมื่อเมื่อนะไม่บานที่ลูกสโตนนักดักกำไรหยับไหมแล้วยืนสารบองบางสำเร็จก็สนามจริงไหมนะก็ทานจังอ่ะปอมเปิลสนามขยมบังยี่ติดบังเด็ดติดไม่สำนัวสู่ถาสู่ถาไม่จังแต่ตุลาการที่อ่านวัดฉบับจังบนไรภูมิคุมกับเรามาได้อ่านวัดฉบับติดบองเจ้าสวัสดิ์กำนันรอดองนั่งบองเตอร์ตลากาอัดเมนเธอมุนไตรอัตราโนโกลทันคมดิฮะบองเตอร์ทวีเสียเพิ่งครัวซาเสียเพิ่งสนาเนื้อนั่งอัดเมนเตอร์โหปลีโอ้โหปลีคมดิบองเตอร์ตลากาบองเนี่ยติดขยุ่มกำปองสัวจังหวัดกำปราธาน้องวิวิอาดนั่งบองโจรวมชายบานจีไรรอพูดสำนัวบ้างบางในเรื่องลูกกำศข่าวเรื่องใส่อะไรจำลายเดี๋ยวบอกย้ำใส่ค่ะบางยุ่งถ้าเต้าหนูน่าจีน่าหนูวัดฉบับเต้ากระนาปันในโยบายจีน่าหนูวัดฉบับแล้วบางท่าตลาการก็ได้ตลาการหนูวัดฉบับปนใจตลาการกู้จีเนี่ยหนูวัดโดยทั้งแรงจุดปิดนึกมันแม้จีน่าหนูวัดฉบับโดยบนใจจุดเตยปุ่นนี่จะราจอจีน่าหนูวัดฉบับจะราจอมันจังมันใจการศึกษามันใจปฏิจกรรมมันใจปนด่ามนตรีอบรมมนตรีกระทรวงการศึกษาคือมนตรีรัฐบาลที่ในอนุวัตฉบับไอ้มนตรีตุลาการชื่อมนตรีอนุวัตฉบับดำใบไฟรกยุติธรรมวินเลือกปีมนตรีจุดเติมไอ้เรื่องนี้ก็กำปองแต่ต่อตังคณีจะมวยนั่งมาจะหาข่าวมวยได้มีชั่วหาท่านเนตเต็บลูกเนตเต็บนั้นกูจะไปมัดระบบองค์ปกปราชญ์เยอะให้กอดกับปงแต่ต่อสู้คนนี้จะมวยนั่งเนี่ยติดนี่กูจะกาใส่ตัวระบบองค์ปกปราชญ์ระบบยืนบาทฉบับส่งอาชีพไรในปีนี้ฉบับก่อนแต่จังดังท่าตาบังโปนคางไปชุบใบย้อนเนาะเมียนบานสลับลือหายหรือในก็มันดังเตะบาทส่งอาชีพไรวิเรียงระเคระคะกบาลตีบันตั้งโดยซาแต่ยังบันบานบาร์บาร์กรรมวิธีอ่อยบานตรมตรึงตามตุ่มลบทอมบดาปรุธาเป็นละยังเรียบหนึ่งลังทุกการสายตอนนี้ยังก็ออกตะคืนเพลพลกาบอกขมวยสโลนังก่อนนี้ยี่ปีเรื่องปัญหาตกกบจีดบ่าโดยใช้หายเติบยังก็กัดยกสำเร็จบอกกวาดดำใบยอมมาบังโอนมาลือต่างออกเนี่ยบ่าสมาชิกใส่พ้องขยมมันตอนบานดังถาตาคางวิชุบายย้อนบานกัดสายหอยหรือนู้ก็มันตอนดังออกคนนะนะประยิมต่างออกเนี่ยก็โดยที่ออกคนจำพูซอกซันติเพียบในเมียตพุ่มหรือว่ายืมเวลีนี่เป็นนี่ในขนมสกขมายยืนนั่งคือทาแต่งออกนี่คือกำปองแต่ก็กระดนอมขณีตามดานเมื่อกระได้บอกกำสักฮะแต่องผุบไปยืนนั่งบ้านดัชมัวอ่อยกระได้นั่งท้าจิกระได้อ่างดำไรบ่าออกกุนลุกบองมงกุลสุดสดได้ลุกบองบ้านปรับมาองโปรปลายจะบ่อยยืงท้าไปชุบบ่อยย้อนบ้านสายหอยออกคนนะกรอนแต่มาสลบมันมาสลบมาไงนี่องโปรปลายจะบ่อยยืงมันบานทัวกาลายยืงบานเคยประหยัดมัดองโปรปลายจะบ่อยยืงจราหนะบานคอนบอกตามระยะเลยตู้หรือซับระบอกยำบาด
បើកមិនបានទេទូរស័ព្ទខ្ញុំបាននេះបើកគឺថាគឺមិនដេកមិនពួនទេចាំតែលើកទៅចឹងហើយក៏សូមអធិស្ឋានបងប្អូនយើងមួយចំនួនដែលព្យាយាមខលមកឲ្យខ្ញុំបិទទូរស័ព្ទបាទទូរស័ព្ទហ្នឹងសម្រាប់តែដាក់នៅក្នុងកម្មវិធីបាទហើយគាត់ខលមកសួរអាម៉េចបានបាត់ហើយក៏អង្វរកថាតាសវណ្ណអើយកុំទៅណាណាខ្ញុំស្ដាប់តាសវណ្ណឯងជុកណាស់មានលោកម្នាក់គាត់ខលមកតាំងពីព្រះវិហារក៏មានហាងជ័យដែនមណ្ឌលគិរីរតនគិរីក៏មានមានអ្នកថ្មបាំងកោះកុងអ្នកស្រែអំបលខេត្តកោះកុងក៏មានអ្នកកៅផុកនោះក៏មានខលមកបាទសួរសុខទុក្ខខ្លាចកិឡូអង្គពុកប្រាជ្ញយើងនឹងឈប់ផ្សាយឲ្យគាត់ស្ដាប់ពីព្រោះថាឲ្យតម៉ោង6កន្លះឡើងគាត់ថាគាត់តម៉ោង6កន្លះឡើងគាត់តោងរយោហ្នឹងគាត់និយាយអញ្ចឹងណាបាទតែមិនថ្្វៃទេណាទោះជាយ៉ាងណាក៏យើងមិនទៅណាចោលប្រិយមិត្តដែរទាំង Facebook ក៏ដូចជាទាំងបងប្អូនយើងខាងលេងណែវាសុខដែរណាមិនតើណាទេបងប្អូនណាសូមអធិស្ឋានហើយឥឡូវនេះមិនដឹងឯងយ៉ាងម៉េចបានជាខាងស្រូនហ្នឹងមើលឃើញតែមកកណាត់ក្បាលអញ្ចឹងខាងស្រូនហ្នឹងគេផ្សាយយ៉ាងម៉េចគេបានឃើញមកកណាត់ក្បាលអញ្ចឹងលោកស្រូនហ្នឹងលោកស្រូននោះបានជាង400នាក់ដែរបាទអរគុណណាបាយយ័នរតយោគាត់ខមមិនថាអរគុណសន្តិភាពវិសុបាយ័នកំពុងផ្សាយបន្តផ្ទាល់រួចហើយបាទអរគុណដូចគ្នាណាបាទអរគុណសន្តិភាពជាចម្បងមុននឹងយើងចាប់ផ្ដើមធ្វើកិច្ចការអ្វីក៏ដោយហើយគេពេលនេះខ្ញុំបាទមិនបានឆ្លើយតបអីជាមួយនឹងលោកស្រុនទៀតដែរមកទៅសុំចូលមកប្រធានបទរបស់យើងវិញបាទប្រធានបទរបស់យើងគឺតាមការពិតបងប្អូនទាំងខាង Facebook ក៏ដូចជាខាងវិទ្យុបាយ័នចង់ជម្រាបបងប្អូនកាលពីថ្ងៃទី14បាទរហូតមកដល់ថ្ងៃទី15គឺពីថ្ងៃហ្នឹងយើងអត់បានធ្វើការផ្សាយផ្ទាល់ទេដោយសារតែថ្ងៃទី14ហ្នឹងគឺយើងបានទៅចូលរួមជាមួយនឹងវិធីសម្លេះសម្ណាលរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅកោះពេជ្រមួយឆ្នាំគឺលោកប្រារព្ធពិធីនេះម្ដងបាទឆ្នាំទៅយកថ្ងៃទី11ខែមករារីឯឆ្នាំនេះយកថ្ងៃទី14ខែមករាវាគួបផ្សំគ្នាចំពេលថ្ងៃទី14ហ្នឹងគឺជាថ្ងៃដែលសម្ដេចនាយករដ្ឋមន្ត្រីលោកឡើងគ្រប់គ្រងតំណែងជានាយករដ្ឋមន្ត្រីផងអញ្ចឹងបងប្អូនអនុញ្ញាតឲ្យបងប្អូនខមមិនបន្តិចទៅថាថ្ងៃ14ខែ1 2020ហើយយើងនឹងមានធ្វើពិធីជួបជុំគ្នានេះម្ដងទៀតនៅថ្ងៃទី14ខែមករាដដែលឆ្នាំ2021បាទហើយនៅកាលពីម្សិលមិញនេះសម្ដេចនាយកលោកលើកឡើងច្រើនរឿងណាស់បាទក្នុងពេលដែលលោកបានជួបជាមួយនឹងអ្នកសារព័ត៌មានហើយនិយាយទៅវាមិនមែនតែអ្នកសារព័ត៌មានទាំងអស់ទេទៅពីម្សិលមិញហ្នឹងវា600តក់ជាងវាស្មើនឹង6000អ្នកជាងបាទដូច្នេះច្រើនមែនតើច្រើនមែនតើតែអ្វីដែលយើងកាត់សម្គាល់និយាយដោយស្មោះត្រង់ការទៅជួបជុំគ្នាទាំង6000ផ្លាយអ្នកហ្នឹងគឺខ្ញុំឃើញជាក់ស្ដែងណាបងប្អូនណានេះរបាយការណ៍ពិតព្រោះតាសវណ្ណមិនចូលចិត្តនិយាយអ្វីដែលវាគ្មានការពិតទេបាទគឺមានអ្នកសារព័ត៌មានហ្នឹងមិនជាច្រើនប្រមាណទេខ្លាំងជាងគេគឺអ្នក Facebook ហ្នឹងមកបាទដែលសម្ដេចលោកថានេះលោកមានការព្រួយបារម្ភខ្លាំងណាស់ជាមួយនឹងអាទំពាំងបច្ចេកវិទ្យាថ្មីនេះនៃយុគសម័យ
សារព័ត៌មានទំនើបនេះណា 4G 5G យើងនេះគឺថាមានតែទូរស័ព្ទមួយគ្រឿងហ្នឹងក៏អាចធ្វើជានាយកសារព័ត៌មានបានដែរណែវិញចេះបងប្អូនយល់ទេខ្ញុំនិយាយអញ្ចឹងបងប្អូនតាមការពិតនិយាយមែនតើទៅហ្នឹងគឺយើងគ្រប់គ្នាហ្នឹងសំបីតែតាសវណ្ណហ្នឹងឥឡូវហ្នឹងវាគេអាចចាត់ទុកបានថាជាអ្នកសារព័ត៌មានដែរតែខ្ញុំទោះយ៉ាងណាខ្ញុំនៅតែបដិសេធបាទខ្ញុំនៅតែបដិសេធថាអង្គពុកប្រាជ្ញរបស់យើងមិនមែនជាស្ថាប័នសារព័ត៌មានទេបាទមិនមែនទេពីព្រោះថាបើសិនជាយើងខ្ញុំជាស្ថាប័នសារព័ត៌មាននោះបានសេចក្តីថាយើងត្រូវតែមានច្បាប់មានលិសង់ត្រឹមត្រូវមិនថាអញ្ចឹងហ៎បាទហើយអង្គពុកប្រាជ្ញរបស់យើងនេះអត់មានច្បាប់មានទម្លាប់អីទេបាទយើងអត់មានសុំលិសង់យើងអត់មានសុំអញ្ញាប័នពីក្រសួងព័ត៌មានឡើយណែវាយ៉ាបាទអញ្ចឹងចំណុចត្រង់នេះខ្ញុំបាទចង់ជំរាបបងប្អូនពីរឿងសង្ខេបសង្ខេបខ្លះខ្លះស្ដីអំពីលទ្ធផលនៃសម្ដេចនាយកគឺថាបើនិយាយពីរឿងយើងបានចាក់ផ្សាយជូនបងប្អូនហ្នឹងវាច្រើនដងហើយណាពីម្សិលមិញហ្នឹងម្សិលមួយថ្ងៃអាហ្នឹងបងប្អូនបានស្ដាប់ឮផ្ទាល់ហើយក្រោយមកទៀតមកយប់ម្សិលមិញនេះខ្ញុំផេករបស់អង្គពុកប្រាជ្ញយើងហ្នឹងគឺយកប្រសាសន៍របស់លោកចាក់ម្ដងទៀតដោយសារតែវាមានសារៈសំខាន់សម្បើមណាស់ប្រសាសន៍របស់លោកនេះយើងអត់មើលរំលងបានទេរឿងបញ្ហាព័ត៌មានសម្ដេចលោកលើកពីម្សិលមិញនេះគឺយើងកត់សម្គាល់ឃើញចំណុចមួយលោកលើកថាកុំមើលស្រាលរឿងព័ត៌មានអសោះព័ត៌មាននេះណាបងប្អូនអាចផ្ដួលប្រទេសមួយបានហើយអាចធ្វើឲ្យពិភពលោកកលាប់ចាក់បានបងប្អូនជឿថាអញ្ចឹងដែរទេអូខេហ៎មែនណាអញ្ចឹងបានថាយើងមិនអាចមើលស្រាលបានទេរឿងព័ត៌មាននេះហ៊ានតែយើងគ្រប់គ្រងមិនបានដិតដល់បណ្ដែតបណ្ដោយឲ្យគេហៅថាគេអាចប្រើពាក្យមួយម៉ាត់ថាវិឆេទកម្មក៏បានភេវរកម្មក៏បានវិឆេទកម្មព័ត៌មានហ្នឹងក៏ខ្លាំងដែរហើយអាភេវរកម្មព័ត៌មានហ្នឹងក៏សាហាវដែរដល់ប៉ុណ្ណឹងយើងវាឡើងដល់កម្រិតផុតអាព័ត៌មានទុច្ចរិតអាបំពុលអាបំប៉ោងឯណាអាហ្នឹងវាល្បមឯណាប្រយ័ត្នព័ត៌មានខ្លះអាចធ្វើឲ្យប្រទេសមួយឬមួយឲ្យតំបន់មួយកលាប់ចាក់បានណាសម្បាច់លោកបានលើកបងប្អូនជនរួមជាតិទាំងអស់គ្នាសំបីតែគ្រាន់តែផ្ទុះសង្គ្រាមនៅអ៊ីរ៉ាក់អ៊ីរ៉ង់ហើយជាមួយនឹងអាមេរិកគ្រាន់តែលឺនោះផ្លោមចូលតឹងភ្លាមហ្នឹងប្រេងលើភពលោកឡើងថ្លៃព្រឹបអាហ្នឹងវាចឹងអូបានទេបាទលឿនណាស់អញ្ចឹងបានថាយើងកត់សម្គាល់ឃើញចេះថាប្រិយមិត្តណាមើលខ្ញុំសុំមើលខមមិនបងប្អូនតិចណាហើយឥឡូវនេះគឺយើងមានការព្រួយបារម្ភណាជំរាបដោយស្មោះត្រង់ទៅបងប្អូនអើយទាំងគេទាំងយើងគឺថាក៏មិនប៉ັດថាយើងមិនបានតាំងខ្លួនយើងថាជាអ្នកព័ត៌មានក៏ប៉ុន្តែយើងកំពុងតែធ្វើដំណើរលើផ្លូវអ្នកសារព័ត៌មានហ្នឹងតដែលគាត់ថាមួយមានច្បាប់មួយអត់ច្បាប់ហើយអង្គពុកប្រាជ្ញយើងនេះវាអត់ច្បាប់ហើយយើងក៏មិនចង់សុំច្បាប់ដែរយើងគ្រាន់តែសុំត្រឹមតែជាអ្នកប្រុកប្រាជ្ញពីនេះពីនោះយើងគ្រាន់តែសុំត្រឹមតែជាអ្នកជជែកពីរឿងសង្គមរឿងអីចឹងទៅណាយើងមិនបានតាំងខ្លួនជាអាចារ្យពៀនបដៅឬមួយក៏ជាអ្នកប
ប្រម៉ែប្រមូលព័ត៌មានហើយយកមកផ្សព្វផ្សាយជូនបងប្អូនអីក៏មិនចង់ចឹងដែរអត់ទេបាទអូខេបាទបាទបាទណាបងប្អូនគាត់ទៅសេមិញមិញគាត់ថាអាព័ត៌មានហ្នឹងអាហ្នឹងសង្គ្រាមចិត្តសាស្ត្រហើយបាទព័ត៌មានហ្នឹងវាគឺជាជ្រុងមួយវាគឺជាឧបករណ៍មួយសម្រាប់ដឹកជញ្ជូនដំណឹងនៃសង្គ្រាមចិត្តសាស្ត្រគេធ្វើតាមអាព័ត៌មានទាំងឯងគេខ្លាចណាស់បើនិយាយអំពីខ្ញុំរំលឹកបន្តិចក្រែងលោក្មួយក្មួយមួយចំនួនលោកកើតមិនទាន់ខ្ញុំទាន់2-3ជំនាន់សម័យកាលបានជាខ្ញុំចាប់អារម្មណ៍ថាអាវិស័យព័ត៌មាននឹងវាជាកត្តាសំខាន់ហើយងាប់រស់របស់ប្រទេសជាតិខ្ញុំនិយាយរឿងមួយឲ្យបងប្អូនស្ដាប់ពេលដែលគេធ្វើបដិវត្តម្ដង18មីនា1970បងប្អូនដឹងអ្វីទេគឺសំខាន់ណាស់អាក្រសួងឃោសនាការហ្នឹងហ្មងជំនាន់នោះគឺវិទ្យុជាតិបាទអ្នកណាដែលអាចគ្រប់គ្រងក្បាលមេក្រូវិទ្យុជាតិខ្មែរបានហើយគេចាត់ទុកថាអ្នកនោះជាអ្នកឈ្នះមានបងប្អូនណាចាំទេខ្ញុំនិយាយចឹងបងប្អូននៅអាចចាំបានទេវិទ្យុជាតិគ្រាន់តែភាគីខាងលន់នល់គេធ្វើរដ្ឋាគិបគេចាប់ក្បាលមេក្រូភឹងប្រកាសមកគឺចាប់មកដល់75 17មេសា75អាពតវាយចូលភ្នំពេញគឺមុនគេគឺកម្លាំងរបស់ប៉ុលពតហ្នឹងគឺច្បាមយកមុនកន្លែងណាទាំងអស់គឺឃោសនាការហ្នឹងហ្មងបាទចាប់យកអាហ្នឹងគប់ចាប់ក្បាលមេក្រូវិសុជាតិស្រែកភឹងថាគេបានជោគជ័យហើយអញ្ចឹងអាវិសុខនោះវាផ្សាយទូទាំងប្រទេសហ្មងគ្រាន់តែផ្សាយគ្រាន់តែចាប់ក្បាលមីក្រូផ្សាយនៅតាមអរិញវិសុខជាតិព្រឹបបងប្អូនដឹងបងឯងមានណាកងតបកងតបខាងលន់នល់គឺទម្លាក់អាវុធព្រឹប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 អូបែកពេញបាត់បែកពេញបាត់ចាប់បាត់អញ្ចឹងបណ្ដាខេតខេតដីដីទៀតដែលពលពតយកមិនទាន់បានហ្នឹងក៏វាទៅឯងយល់ទេបងប្អូនខ្ញុំនិយាយអញ្ចឹងយល់ទេបាទដូចគ្នាមកដល់7មករាហ្នឹងក៏អញ្ចឹងដែរ7មករាក៏អញ្ចឹងដែរកងទ័ពរណសេរសាមគ្គីសង្គ្រោះជាតិហ្នឹងបោលចូលភ្នំពេញពឹបចាប់មេក្រូអាខុសស្រាការរបស់អាពតហ្នឹងចាប់តាផ្សាយចេញមកអូរណសេរអីណាសាមគ្គីសង្គ្រោះជាតិកម្ពុជាបានគ្រប់គ្រងអំណាចវិញហើយរបបខ្មែរក្រហមប៉ុលពតដួលលំហើយបានពួកយើងគ្រប់គ្រាស្ដាប់អារ៉ាឌីយ៉ូហ្នឹងបានទទួលយកអាព័ត៌មានហ្នឹងអញ្ចឹងបានថាសំខាន់ណាស់យល់ទេខ្ញុំនិយាយអញ្ចឹងយល់ទេអញ្ចឹងបានថាមិនមែនរឿងធម្មតាទេដូច្នោះយើងក៏សូមថ្លែងអំណរគុណដល់ជឿជ្រៅដែលសម្ដេចប្រមុខនៃរដ្ឋាភិបាលរបស់យើងលោកយកចិត្តទុកដាក់លើវិស័យព័ត៌មាននេះជាចម្បងណែក្រសួងរដ្ឋាភិបាលទៀតណាគេមានត្រឹមតែសន្និបាតក្រសួងទេក្រសួងព័ត៌មានហ្នឹងក៏គេមានសន្និបាតក្រសួងព័ត៌មានដែរតែអាវេទិកានាយករដ្ឋមន្ត្រីហើយជាមួយនឹងអ្នកព័ត៌មានហ្នឹងគឺថាខ្ញុំឃើញថាមានតែវិស័យហ្នឹងមួយទេឯកភាពអញ្ចឹងដែរអត់អញ្ចឹងខ្ញុំគិតថាសម្ដេចលើកតម្កើងអាវិស័យព័ត៌មានហ្នឹងគឺខ្ពស់ជាងគេខ្ពស់ជាងគេមែនឬមួយក៏មិនមែនឆ្លើយសំបីតែក្រសួងមហាផ្ទៃក្រសួងស្អីស្អីក៏គេធ្វើតែសន្និបាតប្រចាំក្រសួងគេហើយមួយឆ្នាំគឺចប់ហើយឯក្រសួងព័ត៌មានអត់ទេណាធ្វើសន្និបាតប្រចាំក្រសួងហើយនៅមានវិធីជួបជុំពិសេសដោយឡែករវាងនាយករដ្ឋមន្ត្រីហើយនឹងអ្នកសារព័ត៌មានថែមទៀតផងមែនដែរអត់ណាវាអញ្ចឹងអូខេឥឡូវនេះខ្ញុំចង់បិទយកនៅប្រសាខ្លះៗរបស់សម្ដេចនាយកដែលខ្ញុំគិតថាវាមាន
สาระสำคัญนะวิมีนสาระสำคัญจุดบองโอนเหมือนหายจ่อจุนหรือมวยจ่อนะบ่าอะไรยังสมจุนมวยจ่อปวดตาปัดเมียนชราเนาะบ่าเมียนชราเนี่ยภาษาบอลลูกลูกนี่ยีกาปีมาซ้อนบังยังเชียงปีเมานั่นคือจัดฉอนบันเทนบ่าแต่เลิกช่องช่องยีปีเรื่องลูกทำลูกเมียนปลายเมียนปลายที่ลูกเมียนบลายกาปีขลุ่นหรือก็ทักสายกับทาหรือมือก็กับสายย้อนสมัยปุ่นเนี่ยกับสายฮัทไอ้บางเชื้อสันดานเนี่ยยุลูกบังเกิดในบลายสมัยเอาเนี่ยกับสายกาปีขลุ่นไปปัวกับหลงเบานั่นคือโดยสาแต่เนี่ยกับสายนั่งพิจารณ์ตรร้องปิดมันดังบกีจำติดจำเยอะไปพิจารณ์เนี่ยเรื่องปัญหาเนี่ยกับสายจุดจุกก็ลองเมานั่งตาวิ่งเบียนหรือมือก็เหม็นเมียนแล้วสับลูกสันนี่ควายบกมันจบสันนะอาเชียร์ไทรนะแล้วก็โดนเครือได้ตัวตัวควายบกบันไดสกุลควายบกเนี่ยบริเวณควายบกเชื่อสัจจะตอบก่อนแต่อารมณ์รมจำมือในเปลได้เคยท้าอลกเจกิฉันไปเกตดาสปงซอเจงอลกดังดูรุมกึบแต่เราปราศรบอกอลกมันกาเปียไปเชื่อชีวะมันกาเปียไปเชื่อชีวะโดยเช่นชมเอาซลเกล่าอันนี้จัดตกแต่งชีวะเล่าหรือกอกใส่กระทากาเปียครูดดาบไม่ปังเรื่องไปเชื่อชีวะหรือบอกครูดปังเรื่องจมดูตกชัดปีศาจเถรนาชนนังกาเปียครูจบโกบกสวะเกิดณซาปอร์เหมือนกรมบ่มเปลี่ยนสุดในประเทศกรมบ่มเปลี่ยนกาเปิดในเชื่อปลายกาเปียครูระบอกเนี่ยซาปอร์สมเด็จเจ้าหุ่นสั้นบานบางแห่งในการชี้แจงแท้ประเสริฐบานเนี่ยซาปอร์ดมีนอันประกันจบในปีสลับเนซาปดมีนกมบมเพียนสนเนตไตกมบมเพลกาปนุเนซาปดมีนนึงรุ่ยพุทธิกาปดังพดอลนึงบมเป็นบ้านในวิจิจิเวซาปดมีนบันจังหล่อจมูกนิ้วสมเด็จเจ้าหุ่นสั้นกับบันอัมพีวิเนียวเนซาปดมีนแตงอจะรวมไทยรัสซาสันติพิพุกาไทยรัสซาสันติพินี้มันเมนชีกิจการตายมวยระบสมแตงยุเตหรือกอมันตรีขนงจูริรัฐพิบาลุลายคือเนี่ยปวดดมีนก็เตรียมการสันติพิบดุขณีปลุกบ่าวประเทศมีนสกีมขมีนลอยกับซับไซปวดดมีนโดยสารแต่สถาบันวัชุนังตุรุตุประชมแต่นังกะบทเวียหายบาดเจ็บปวดดมีนเตรียมเปะหมวกได้ดูชนะเตรียมแต่จะรวมไทยรัสซาสันติพิบแตงอักเนียโอเคออกคนเฟรนิวให้ขนมลูกยืมกับบ้านลือสมบัติอย่างยุโรปมันเตรียมสไตล์ลูกสอดสาอมปีสถาบันปอดมีนมาจำนวนได้เจอแก่หายตาปอดมีนไอกระจุนนั่นนะที่นี่โฮซีสปอนเซอร์ประกาศได้เนี่ยสถาบันปอดมีนมีนเฟรนิวมีนเซ็งๆจิตรานเทียบุญปรามสถาบันลูกสาให้ขนมลูกได้ยืมกับบ้านเคยสมบัติอย่างยุโรปมันเตรียมสไตล์ลูกกับบ้านสอดสาตู้ตู้จีดบ่าให้ชมบาทนี่มวยชีวิตชมบาทชมบาทมันได้จะสาวตู้ตู้เชี่ยดเลยบ่าให้อังพวกรายนี่บานจะสาวตังพิมบนสำนักนิยุเลือกจะสาวมอมและพี่เรื่องปัญหาตู้หรือตู้เชี่ยดสลับเป็นนั่นคือบางปนนั่งเสียไปก็การปิดดูหรือลมกี้ในขาดแก่นั่นคืออังพวกรายจะบ่อยยื่นบานเลือกสาวยื่นแต่เคยกิจทัวร์อ๋อยื่นเลือกจะสาวกลายหน้าทัวร์ก็ยื่นท่าก็เดี๋ยวพวกองค์ประกอบรายระบายยื่นอัดเมียนระนอบอัดเมียนสีเปียกแค่ระบายกระทรวงมันดีหนาตีโดยเฉพาะยื่นเคยแต่โตโตก็ทั่วกาบานละอ้อเมียนจำนัดกาบานละอ้อระฮะเลื้อนสายบานคือทาจวบลบละอ้อการเนื้อแก่นั้งเข้มทศาบางคนไม่จำบานเนี่ยการนั้งเข้มทศาโตโตก็แต่บนนั้งทศานั้งคือเปียได้ดูหรือลมปรับเพลียบคือเข้มใส่เข้มมันเปลี่ยนนิ้วเข้มทาเมื่อโตโตก็ตู้หรือตู้หรือบอชิดเต้าแต่เต้าบันโชว์กล้ามร่าลายบ้านแบบไพ่บุญเมาเลยแบบไพ่บุญเมาจ้องมาจับกอดเธอบ้านแม่หายนั่งเลือกตาสาวบ่ายื่นเลือกตาสาวทะเลาะให้ข่อยมาเตี้ยเมาปีไงดับบุญนั่งยื่นกับบ้าน
lưu bà xa rà bò xâm bạch nhìn dụ lưu có xa xa tô tô có đại bà. Nơi khăn ông lúc tuần tâm đang ca xa xa rà bò xâm bạch nhìn dụ. Bà. Dương có chấp ở rộng. Né. Dương có chấp ở rộng nơi rương mùi tiệt. Rương đấy cứ mở trong... Trong mạng xâm lược đường đi mùi trọ. Né. Lúc lúc chỉ miên này dây thá. Ok. Lúc priếp thiếp. Lúc priếp thiếp. Nẹ cả sát. Đại chẳng rầy. Chẳng phở biết thà nẹ cả sát chẳng rầy. Nẹ cả sát chẳng rầy. Nâng cứ tăng khuôn ánh. Chỉ nẹ xa rồi bỏ nó miên. Nẹ khá có miên chấp bắp. Nẹ khá có ọt chấp bắp. Có phần tái kì tăng khuôn kê thật kê chỉ nạ xa là bỏ là miễn, là xa thật kì miễn. Ở đây nè, tu là sạp đầy. Bà, đôi chân nè. Chúng ta có thể gì? Chỉ rương đây mình bật. Phía trang cứ bầm, mình bật, bầm bóng. Nẹ khá có bật, có phần tái khăn ông nây. Dẹ, bằng bồn, viên nạ thằng chết đi. Viên nạ thoáng tha. Dốt dốt à chít chỉ nạ cả sát hay từ cua kê hổ lùi nè dương khai à cả lấy nắng cứ sầm khẩn nè đắng tha chậm đốt nắng rương nắng vì miên hương tụm nọ đầy thli rương môi của miên ca bị viết rương say môi chẳng tới có gió luôn ai nó cứ tự bảo trộn tất cả lại nóng hãy tăng luôn chỉ nè rồi giúp thịt thò bà rồi giúp thịt thò có bàn tay miên phó phải chào ơi bà bà chẳng à nâng mà nâng kia ta bằng ôn cụ đặt đặt cho mua nè cả xe thôn nâng thảm mạch dương còn mà nâng thảm mạch giả lớn đi bờ à cha ế có thá nè xa là bò là miên chào giống mình tha chào đi dương tha mấy giả nâng bởi kìa vì ác lối từ kia từ rô xì mục lò bò nâng ba anh đang tham mấy ạ mớ bóng bóng chui chui rô nức hơi sợ xên tích mọc bởi dư thác lê chỉ chút thì có viêm sâu thử thà nẹ cả xa cháu có viêm sâu thử ba dây tư kìa dốt à chíp chỉ nẹ xa là bò rầm miến hãy tự hồ lùi anh đang mong bảo tha mới anh đang tham mấy anh đang à nè chuyện đại chúng mua này ta chẳng là lớn đến dương sông sắp là xa là bao sầm lạnh dụ môi tiết chạy tôn từ nóng rướng vì say xa là bao miệt đi nè đáp lại nè cá chập đau nơi suốt ba mũi nè đang mặt bán sầm lạnh sầm lạnh vui vì chúng bán à thả chênh ca mau đà lò nằm chênh ca mau đại việt mật lò về tranh chụp ca về tranh chụp mây về tranh chụp đam trai về tranh chụp sông máu chỉ muốn kia tập vào phần tay nơi quê làm muôi sông mây đam trai tập bạc đọ chạy nơi sau tập cả kia hai lưỡi nước trong thọp ba đi gì nơi không chín năm mùi po bổ rơi cao sấp mùi po bổ rơi cao sấp mùi không tốt sự vật bài sắp muốn chuyên cho đó chẳng bộ phòng bộ rơi cao sắp đại chỉ chẳng lớp nó bố chồng chạy tuyên đồ hoàn xài tự nhiên khoảng bơ nô và lớp tất cảm khiếp dương sầm bộ bài trong ba này dây học tí bài hạ đi thà nơi bơ đây xuân cho bà đại khuyên ca sầm bắt cho bà cư nâng lịch là nơi và lớp tất cảm trả nặng tí cho một phút nơi sau tay bởi lật tạm mùi chùm môn tối đàn đồ rô riêng bên chút rồi hốt đo dọc ngày rồi hốt đo dọc ngày hỏi không không cô có thể coi tha bởi lật tạm đà rô nâng miên cầm lăng khăn cứ bởi lật tạm hoang miên rồi hoa lúc chạy ngôn đi tạm bảo đàn đồ rô riêng bên chút hỏi cũng rí cho rồi hốt mà đó chỉ tu rồi tu đã sọc xài chưa một bọn sọc xài đó bình thường dùng rõ bỏ cả một chiếc sắp cày đi tập rõ hai cao cái lúc cực đua lúc đó dương mơ mơ bởi lúc ta căn bạn
ចំណុចត្រង់នេះបើសិនជាបងប្អូនស្ដាប់លោកលោកនិយាយនេះគឺនៃប្រៀបធៀបគេហៅថាលោកចង់ប្រៀបធៀបអាវិស័យព័ត៌មានហ្នឹងពួកអាអ្នកកសែតកំប៉ិចកំប៉ុកអង្គកំប៉ុងគ្មានអាជីពគ្មានឆន្ទៈជាអ្នកកសែតពិតប្រាកដហើយតាំងខ្លួនឯងជាអ្នកកសែតអាជីពអ្នកខ្លះហ៊ានដល់ទៅប្រើពាក្យហៅថាខ្លួនឯងនឹងជាអ្នកកសែតអ្នកសារព័ត៌មានស្នេហាជាតិទៅទៀតណែលើកតម្កើងខ្លួនណាទៅជាសិទ្ធិអ្នកកសែតស្នេហាជាតិទៅទៀតណែបើដល់ប៉ុណ្ណឹងអញ្ចឹងសម្ដេចលោកលើកអំបញ្ញមិញនេះលោកប្រៀបធៀបទៅនឹងពពួកទាំងអស់នោះវាដូចជាស្មៅចង្រៃដែលវាដុះនៅក្នុងគុំផ្កាយ៉ាងណាមិញពួកអ្នកទាំងអស់នោះវានឹងត្រូវវិនិច្ឆ័យទៅតាមពេលវេលាបើខាមិនបានពេលណាវាអស់ទីផ្សារស្អីទៅអស់ទីផ្សារអស់ទីផ្សារនោះគឺសំដៅត្រង់ថាគេលែងជឿពេលណាអ្នកឯងប្រើប្រាស់របៀបនេះយូរពេកទៅអ្នកដែលអាស្រ័យព័ត៌មានពីអស់លោកហ្នឹងគេនឹងលែងជឿអស់លោកតែម្ដងភាកច្រើនពីដំបងឡើងនេះបងប្អូននឹងអ្វីទេរបៀបខ្ញុំចង់ធ្វើអត្ថាធិប្បាយបន្តិចអំពីយុទ្ធសាស្ត្ររបស់អ្នកលេង Facebook ហើយចង់ឲ្យខ្លួនហ្នឹងខ្លាយទៅជាអ្នកល្បីគេមានរបៀបរបស់គេផ្សេងផ្សេងគ្នាតែភាកច្រើនតើបងប្អូនសង្កល់មើលដើម្បីកសាងភាពល្បីល្បាញរបស់ខ្លួននៅក្នុង Facebook ឥឡូវខ្ញុំនិយាយរឿងវិស័យព័ត៌មាន Facebook មួយទេតើបងប្អូនមើលឃើញថាគេជ្រើសរើសវិធីណាដើម្បីឲ្យងាយបានល្បីបងប្អូនសាក់ comment បន្តិចមកខ្ញុំចាប់អារម្មណ៍គឺរឿងចែករឿងទី1គឺគេចុះចិត្តនេះតើយកអាព័ត៌មានណាដែលវារសើបរសើបពេញនិយមដូចជារឿងប្តីប្រពន្ធផាត់គ្នាអប្តីនោះមានស្រីមានប្រពន្ធចុងឬក៏ប្រពន្ធនោះទៅមានសហាយប្រុសឈ្មោលអីចឹងណាអរឿងខ្លះរឿងរំលោភដីធ្លីអមន្ត្រីនេះទៅរំលោភយកដីរបស់អ្នកនេះរបស់អ្នកនោះគេទៅឡាយអារឿងអញ្ចឹងទៅភិកច្រើនគេយកអាបតិកាអញ្ចឹងជាលក្ខណៈគេហៅថាលក្ខណៈឯកជនអញ្ចឹងយកមកឡាយយកមកផុសមកដើម្បីឲ្យផេករបស់គេឲ្យឈ្មោះរបស់គេនឹងវាល្បីអាហ្នឹងមួយទៅគេចាំបាច់ត្រូវជាបឋមគេត្រូវតែកសាងផេករបស់គេកសាងគេឈ្មោះរបស់គេឲ្យល្បីសិនមានអ្នកខ្លះគេចង់ល្បីតាមមួយបែបទៀតគេតាំងខ្លួនថាគេជាអ្នកកសែតអព្យាក្រឹតជាអ្នកកសែតឯករាជ្យហើយគេចាប់ផ្ដើមជេរតេះដៀលសង្គមជេរតេះឌីលរដ្ឋាភិបាលលាក់នឹងលាក់អានឹងក៏បានល្បីដែរអានឹងក៏អាចបានល្បីដែរបាទតវែងដូចគាត់ថាអីបត្តកម្មដេញធ្លីអញ្ចឹងណាសុសដីអាសច្ចៈបាទបងប្អូនអាបុណ្យសច្ចៈនោះអានោះវាជាខ្មែរប្រឆាំងវាក្មេងបងប្អូនកុំប្រកាន់នឹងវាណាវានឹងដៃគូអឡុងតែអឡុងឥឡូវយើងភ្ញាក់ខ្លួនហើយនៅសល់អាសច្ចៈនឹងមួយវានៅងប់ងល់បាទអញ្ចឹងការកសាងគេឈ្មោះរបស់អ្នកកសែតភាកច្រើនខ្ញុំមើលឃើញថាអាខ្លះទៀតដល់ប៉ុណ្ណេះឥឡូវខ្ញុំនិយាយរឿងមួយអ្នកកសែតនៅក្នុងស្រុកខ្មែរយើងនេះគេចង់ល្បីគេប្រើវិធីអញ្ចឹងគេប្រើវិធីស្រែកជេរតែឌីលសង្គមកលៃណាដែលមានទុក្ខវេទនី
ដែលកន្លែងណាដែលមានប្រជាពលរដ្ឋធ្វើបាតុកម្មកម្មករបាតុកម្មបាតកោអញ្ចឹងថាគេច្បល់ចូលទៅអញ្ចឹងទៅហើយគេខ្លែងពាក្យសម្ដីរបស់គេវាសំខាន់ណាឬខ្លែងមែននោះទេបាទគេថែមរិចថែមអំបិលថែមវិជ័យថែមបុកម្ទេសផ្សំអញ្ចឹងទៀតទៅអានឹងដើម្បីទាញការចាប់អារម្មណ៍ទាញការចាប់អារម្មណ៍ការទាញចាប់អារម្មណ៍នេះរហូតដល់ទៅគេអាចបានផលប្រយោជន៍ថែមទៀតផងស្អីទៅគេហៅថាបានផលប្រយោជន៍បងប្អូនដឹងទេបងប្អូនខ្មែរប្រឆាំងនៅឯក្រៅប្រទេសគាត់ចូលចិត្តស្ដាប់ព័ត៌មានណាដែលអាក្រក់អាក្រក់អំពីរដ្ឋាភិបាលជឿដែរទេសួរម្ដងទៀតបងប្អូនខ្មែរប្រឆាំងជាពិសេសខ្ញុំមិននិយាយនៅក្នុងប្រទេសទេខ្ញុំនិយាយភាគច្រើននៅក្រៅប្រទេសភាគច្រើនបងប្អូនខ្មែរនៅក្រៅប្រទេសដែលនិយមប្រឆាំងគាត់ចូលចិត្តស្រូបយកអាស្រ័យយកព័ត៌មានណាដែលជាព័ត៌មានអាក្រក់អាក្រក់ស្អុយក៏គ្រុកនៅក្នុងសង្គមខ្មែរអានឹងគឺគាត់ចូលចិត្តអញ្ចឹងគាត់ត្រូវជ្រើសរើសតើតារាមួយដួងណាដែលបំពេញចិត្តគាត់គាត់ថែមទាំងអាចផ្ញើលុយឲ្យចាយរៀងរាល់ខែទៀតផងជឿឬមិនជឿខ្ញុំបានដឹងរឿងនេះដោយសារអញ្ចេះខ្ញុំលើករឿងអ្នកកសែតម្នាក់គឺលោកប្អូនសានបន្ធឿនលោកប្អូនសានបន្ទឿនហ្នឹងកាលពីថ្ងៃទី14ហ្នឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានចេញឈ្មោះនិងស្ដីឲ្យសានបន្ទឿនហ្នឹងឡើងផ្អើលបងប្អូនក៏សិតតែដឹងដែរលោកប្អូនសានបន្ទឿននេះថ្មីថ្មីនេះបងប្អូនមានឃើញសានបន្ទឿនស្រែកជេរសំរងស៊ីដែរឬទេឆ្លើយសួរសិតថ្មីថ្មីហ្នឹងថ្មីថ្មីហ្នឹងបានរយៈចុងក្រោយហ្នឹងក្រោយថ្ងៃ9វិច្ឆិកាហ្នឹងតើមានបងប្អូនណាបានធ្លាប់ឮហើយល្បីល្បាញដែរទេដែលសានប៊ុនធឿនបានសម្រេចចិត្តស្រែកជេរត្រង់ត្រង់ទៅសំរងស៊ីមានអ្នកណាដឹងដឹងគ្រាន់តែសរសេរថាដឹងឬក៏បានឃើញនោះហ៎តាំងពីពេលដែលសានបន្ទឿនស្រែកជេរសំរងស៊ីពេលនោះខ្ញុំបានឃើញអត្តបទនៃការឡាយសូជាច្រើនរបស់ខ្មែរប្រឆាំងនៅអាក្រៅស្រុកនោះគេចាប់ផ្ដើមជេរម្រាយសានបន្ទឿនបរោយដែលពីមុនមកគេតែងចាត់ទុកសានបន្ទឿនគឺជា idol របស់គេក្នុងនោះយើងបានឃើញគេសរសេរថាគេសរសេរគេសរសេរអត្តបទរបស់គេនោះគឺគេសរសេរវាយពីស្រុកក្រៅមកគេថាពួកយើងត្រូវតែនាំគ្នាឈប់មើលអាសានបន្ទឿននឹងតទៅទៀតអានេះវាលក់ក្បាលឲ្យយូនហើយអ្នកបើទៅចេះឃើញទេពួកគេបានចោទប្រកាន់មកលើសានបន្ទឿនថាលក់ក្បាលឲ្យយូនអ្នកខ្លះទៀតថាវាលក់ក្បាលឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយពីព្រោះអាសានបន្ទឿននេះបានឡានថ្មីបានផ្ទះថ្មមានលុយមានកាក់ហឺហាគឺដោយសារតែរដ្ឋាភិបាលនេះទិញក្បាលវាដាច់ហើយណែអញ្ចឹងហើយទើបវាជេរសំរាមស៊ីហ៎វាទៅចែអាហើយក្នុងនោះខ្ញុំបានឃើញគេនិយាយថាស្ដាយណាដែលអញពីដើមមកធ្លាប់ផ្ញើលុយឲ្យឯងណែវាមានអាបត់ខមិនអញ្ចឹងអញ្ចឹងបានសក្តីថាពីមុនមកនេះពួកខ្មែរប្រឆាំងនៅក្រៅប្រទេសនេះធ្លាប់បានផ្ញើលុយផ្ញើកាក់មកចិញ្ចឹមសានបន្ទឿនពេលព្រោះសានបន្ទឿនកាលពីដំបូងឡើយយើងក៏មើលឃើញជាក់ស្ដែងគ្នាក្រណាស់អ្នកណាក៏ដឹងដែរថាសានបន្ទឿននៅផ្ទះជួលមែនទេអឺអ្នកណាក៏ដឹងដែរថាសានបន្ទឿនជិះម៉ូតូកញ្ចក់មែនទេថាមែនតែមិនដឹងមួយប្រពេចភ្នែកពេលនោះយើងឃើញសានបន្ទឿនខ្លាយទៅជាអ្នកមានធូធាដូឡានមានឡានថ្មីអូសពីឃ្លាំងមកមានផ្ទះមានលុយបង្កើតស៊ីតយោបង្កើតផលិតកម្មទិញមិចសើររាប់ម៉ឺនដុល្លារខ្លាយទៅជាចាងវាង
កាយលូដាក់ផ្លូវកាយផ្លូវដាក់លូណាយើងក៏ឃើញចឹងនេះអានេះខ្ញុំលើកឧទាហរណ៍មួយហ្នឹងដើម្បីធ្វើជាគោលទេធ្វើជាគោលសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាពិចារណាថានៅក្នុងសង្គមខ្មែរយើងនេះវាមានប្រភេទអ្នកសារព័ត៌មានយ៉ាងចឹងគឺគេអាចរស់បានដោយមិនបាច់មាន sponsor ផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលអីទេអត់បាច់ទេបងប្អូនយីល្អមួយយ៉ាងដែរខ្ញុំសុំតសើគេបាទខ្ញុំសុំតសើគេគេចេះយកសារព័ត៌មានគេចេះយកវិស័យជាអ្នកកសែតហ្នឹងទៅកែប្រែជីវភាពរបស់គេបានអានេះបោកយកទាំងសងខាងបោកយកទាំងពួកប្រឆាំងក៏វាស៊ីលុយពួកប្រឆាំងដល់ល្មើទៅកាឡាពួកប្រឆាំងអស់លុយងាកមកលេងញ៉ាំលុយរបស់ខាងរដ្ឋាភិបាលវិញក៏បានទៀតឥឡូវនេះចំណុចត្រង់នេះខ្ញុំបាទចង់ឲ្យបងប្អូនជនរួមជាតិណាស្ដាប់ប្រសាសន៍របស់សម្ដេចនាយកបន្តិចថាតើវាមានតកតងអីជាមួយនឹងជាមួយអារឿងសានមិនធឿនហ្នឹងមើលខ្ញុំមើលសិនដូចជាមានមានសម្ដេចលើករឿងសានមិនធឿនហ្នឹងណានេះឥឡូវស្ដាប់បន្តិចណាបងប្អូនណាខ្ញុំចង់ឲ្យប្រិយមិត្តស្ដាប់ប្រសាសន៍របស់សម្ដេចនាយកមិនដឹងជាយ៉ាងម៉េចបានជាថ្ងៃទី14ហ្នឹងលោកចាប់អារម្មណ៍ចិច្ចយកបកគលសានមិនធឿននេះតែម្នាក់ឯងតែម្នាក់ឯងតាមការពិតមិនមែនមានតែសានមិនធឿនហ្នឹងម្នាក់ទេនិយាយឲ្យការពិតយុត្តិធម៌ទៅមានច្រើនទៀតជឿអញ្ចឹងដែរអត់នៅក្នុងសង្គមអ្នកសារព័ត៌មានខ្មែរយើងមិនមែនមានតែសានមិនធឿនហ្នឹងទេតែអានេះចាត់ទុកថាសានមិនធឿនហ្នឹងគាត់ហេងបាទគាត់ហេងបានសម្បត្តិនាយករដ្ឋមន្ត្រីលើកឈ្មោះនឹងម្យ៉ាងទៅតែបើគាត់សយពពោះសានបន្ទឿនប៊ីសនឹងលុះប្រលឹងមិនមែនហៅសានបន្ទឿនឲ្យឡើងឈរឡើងមកនោះសួរមុខសានបន្ទឿននឹងមិនមែនហៅធម្មតាណាហៅបស្ដីឲ្យបាទហើយស្ដីឲ្យមិនមែនចំពោះមុខមនុស្សតែ6000នាក់ទេមនុស្សនៅពាសពេញពិភពលោកគេបានខ្មែរទាំងអស់ឮតោះអញ្ចឹងគឺភាពអាម៉ាស់របស់សាមន្ទឿនអាណិតគាត់ដែរតែមិនដឹងធ្វើម៉េចតែសម្រាប់អង្គប្រុសប្រែរបស់យើងបែរជាយល់ថាការលើកឈ្មោះសាមន្ទឿនតែម្នាក់វាគ្រាន់តែជាតំណាងទេវាមានច្រើនទៀតបងប្អូនជឿតែអញ្ចឹងឯងមានច្រើនទៀតមិនមែនមានតែសាមន្ទឿននឹងម្នាក់ទេតែលោកលើកម្នាក់នឹងមកគឺដើម្បីជាប៉ាន់ជាគំរូអញ្ចឹងអាអ្នកដតៃទៀតនេះនិយាយគ្នាហើយហើយកុំស្មានថាសម្បត្តិនាយកមិនលើកចំឈ្មោះពួកលោកឯងហើយលោកឯងទៅរួចខ្លួនណាមិនរួចទេមិនរួចទេកែប្រែទៅណាអូនណាកែប្រែទៅអារឿងបញ្ហាវាមិនមែនសំខាន់អារឿងជេរប្រមាថហ្នឹងវាក៏ជារឿងមួយយ៉ាងហើយណាយើងជាអ្នកសារព័ត៌មានក៏ប៉ុន្តែអារឿងនិយាយអ្វីដែលវាមិនប៉ះបាទសំខាន់គឺយើងនិយាយរឿងអ្វីដែលមិនពិតធ្វើម៉េចផ្សព្វផ្សាយឲ្យវាមានរឿងពិតហើយយើងមិនដឹងជាធ្វើម៉េចដើម្បីឲ្យបងប្អូនទាំងអស់ហ្នឹងអាចថាអើយអញខំធ្វើសារព័ត៌មានទៅដើម្បីកុំឲ្យចាក់ផុតអំពីអាគេហៅថាលក់ព័ត៌មានណាអាជីវកម្មព័ត៌មានហ្នឹងណាវាមិនដឹងធ្វើម៉េចបើគេអង្គភាពទូទោះគេវិសុគេធំធំល្បីល្បីទៅគេផ្សាយពាណិជ្ជកម្មទៅវាបានលុយហើយដល់គ្នាអែអែអញ្ចឹងគ្នាធ្វើម៉េចឥឡូវវាពិបាកមែនទែនហ្មងអាចំណុចនេះអញ្ចឹងខ្ញុំជឿថាអាស្មៅចម្រៃនៅក្នុងសង្គមព័ត៌មាននេះទោះជាសម្ដេចលោកលើកប៉ុណ្ណឹងក៏មិនអាចអស់បានទេឆ្នាំនេះបងប្អូនចាំមើលមួយឆ្នាំក្រោយ2021ក៏គង់តែលោកលើកនៅរឿងហ្នឹងដដែលដែរទៀតទេងាយអស់ទេងាយអស់ទេឥឡូវសូមស្ដាប់ប្រសាសន៍ជួយបងយើងទៅឡាយជាប្រាយគេជុកលឺម៉េចបាសានបន្ទឿនផឹកទឹកហោះ3កៅនេះបានចាប់ប្រាំចូលប្រទេសបាត់ហើយបើថ្ងៃនោះបើបើប្រពន្ធនៅទៀតហើយពាក់អាខាស្នែងសារបន្ទឿនពាក់ស្នែងបើបើប្រពន្ធហើយយកទឹកហើយឲ្យអាទូរស័ព្ទណានោះរោតែយកទៅឲ្យឆ្ងាយយកទៅឆ្ងាយតើបីយើង
anh mình thử cái anh ai lấy anh ai xe đây anh mình chơi đi ôi ơi rửa ra tập bay tới nào đâu tăng pi nô tăng pi thà tăng pi nơi hoang bia tăng pi ha tăng pi thầy thơ thầy rửa ra ra tới nào biết tập bắt khai mà ra xây mâm thầy bố sang một tươi pi đám chuyện này là bay mà nè nó không ca chặt chay và lật cam xây cái nó hai anh tuột sang áo vào đây xây khang xây là bay cái nó đòi chung rửa ra tới na tới đó biết cho vật tới đó khai mà ra xây mâm tới đó ấy na rửa ra mà chung ban mà đó hạt nề trường tới to cho môi xây đã tắt ba mà nè rồi để bay kia rồi chúng luôn hay bao giờ giang nâng đòi từ hạ nẹt xe nẹt lại nâng hạ nẹt cái mơ nâng miền này dùng đây rồi đằng đài sàn một đường chia cái tỉnh mà một tỉnh hay bao giờ giang nâng anh ta cà phê cái đây chuột hay bao chân bảo chân từ tua một tốc cà phê cái đây việt ma là ca lớn tất chất hỏi nẹt xa bờ biển chia cái tạm chân chân tế chui cà phê mọi miền lạc hẳn hai lạc khăn nốt trong bao biết trăm thả không ong hết nâng ong cho bắp xòm xòm bà nâng bà chứ ai cũng còn không chậm lại đi chậm đăng ai thả khi ông có hót nè thằng lai có hót thằng cuối rôn trăm nơi bố và ha bắt đó là không phần tay ngay đi coi chạy ngay thả bay đi đi hạc chấm o khun chấp phun nẹ xa bò biết được o đại ban ở chơi mà bị cướp nâng nửa cả cướp nâng nửa cả hái rắp chân nẹ mọc bị cao của tây phong đáy nâng ở tây tắc nẹ xa bò biết môi trường luôn đại ban mà chung chung kia nơi tỉ tỉ hái dơ nâng thơ bị kì bà chăn thầm tại dưỡng cua còn mắt tầm rong tha tập buôn mẹ cả ra riêng rồi chứ nằm rưu của dòng mày đôi nhà cây la chân cây la nó còn mắt ngày buôn mê xa riêng rồi chứ nằm mà lấy tại dưỡng còn mắt tập buôn mẹ cả ra riêng rồi chứ nằm đi à lấy xong xong tập ca tập buôn mẹ cả ra riêng rồi chứ nằm cứ chia chậm nốt rồi riêng để vô ra đây nâng nẹ xa qua miền Campuchia hai bên ông dương nâng phí nất vật nạ phiếp này ca đi chúng ta đồ bỏ dư càng ọc đi ok hai xong hai xong hạ cung đi mùi nửa mùi thơ xong là bát nè xong khăn à hai ban môn chung luôn mà đọc đôi chưa có lòng tư club nạ cà xe đồ bỏ bàn bỏ ná bàn thơ xong bàn môn xa cung nạ xa bỏ mía đồ bỏ mùi bỏ ná có thơ xong bàn môn khiếm xong thân áo hơi khớp nước cái xe hơi cho má cung cho khó thơ xoan ở bàn môn nơi môn phê để dưỡng chụp đi hơi miếng xong nó bó ấy được làm bà một khiếm mặt đoàn ai chơi khó nơi ở vây đại chia bánh hà để họ lúc bàn lực ta mà dẹn nê ta mà dẹn nô nô tê có bật tay thay đi khiếm miên biết sao đòi lây để bọc chồng đàm bây thơ chia cả xe nhuân ca phì mình men con được cao biết luôn thế phần tay phần rừng trong nữ vì xa tiền ác chuẩn chuẩn phu cao sắp xa rồi bỏ chứ tại căn xa tiền ác chuẩn ok hai cao biết dương cao biết dương tranh phất vì ca tổ phu khó tay chuẩn phu bốc cho okay. Từ lỡ cầm hông đại bỏ cao là đòi chết tần ác đây đòi là chết tần ác đây hai dương tay miên ca tổ phu khó tay tổ khó khí bà dương thang bọn bên nó khó kê kê đồ bây kê xong rồi kê đồ bây dương kê đồ bây kê tư phía đây là bà kia kê đồ bây kêu kêu dương ai thương bà chứ mắc dương kê đồ bây bà rương ấy xa bọn bên dương kê đồ bây bà họ còn sau đó ca châu ruông là bác sĩ đạch ai đọc lùng tiếng hoa lô của xây chẳng ngôi nâng nẹ xa bò đồng miền
ហើយការជួបជុំរបស់យើងគឺជាការជួបជុំក្នុងនាមជាគ្រួសារប្រវៀងមន្ត្រីសាធារណៈនិងអ្នកសាព័ន្ធនេះនិងរវាងជួនជាតិខ្មែរគ្នាឯងដែលធ្វើកិច្ចការដើម្បីជាតិមាតុភូមិរបស់យើងជាមួយនឹងការអរគុណជាថ្មីម្ដងទៀតសូមជូនពរចំពោះសម្ដេចឯកឧត្តមលោកទាវអរលោកលោកស្រីនាងកញ្ញាសូមប្រកបដោយពុទ្ធពរនៅពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិយាភិនេះកុំបីគឺគេដោយសូមអរគុណអរគុណអរគុណសម្ដេចក៏ដូចជាអរគុណសុខសន្តិភាពនិមិត្តភូមិរបស់យើងឥឡូវនេះប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីដែលលោកបានលើកអំបញ្ញមិញនេះគឺវាតកតងទៅនឹងសានបុណ្យធឿនយើងក៏មានការសោកស្ដាយដែរដោយសារតែសានបុណ្យធឿននេះបានคล้ายទៅជាប៉ាន់មួយប៉ាន់ជាគំរូមួយដែលសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកលើកថាជាអ្នកកសែតដែលយកជាការមិនកើតបាទអញ្ចឹងក្នុងនេះក៏សូមទោសផងសានមន្ទឿនខ្ញុំពូមិនមានចេតនាអីចង់សើរើឬមួយក៏ស្របពេលដែលសម្ដេចនាយកស្ដីឲ្យសានមន្ទឿនហើយក៏ទៅរំលឹករឿងចាស់កន្លងផុតទៅក៏វាមិនមែនចង់និយាយអញ្ចឹងទេក៏ប៉ុន្តែចរិតរបស់អង្គពុកប្រាជ្ញរបស់យើងពេលណាយើងលើកនិយាយពីរឿងអ្វីមួយយើងតែងតែមានផុសតាងតែងតែមានតក្កល័យកនិងមានហេតុផលត្រឹមត្រូវអានេះហើយជាយន្តការពៀខ្លួនរបស់អង្គប្រុសប្រាជ្ញយើងមែនដែរទេប្រិយមិត្តអង្គប្រុសប្រាជ្ញទាំងអស់គ្នាទាំង Facebook ទាំង YouTube ក៏ដូចជាទាំងវិសុបយ័នជាទីគោរពនិងជាទីស្នេហានេះគឺជាចរិតសិននេះគឺជាយន្តការពៀខ្លួនរបស់អង្គពុកប្រាជ្ញរបស់យើងមានតាំងពីដើមទីមកជិត3ឆ្នាំកន្លងផុតទៅហើយដែលអង្គពុកប្រាជ្ញរបស់យើងតែងប្រកាន់យកនៅរបៀបវិរៈក្នុងការបញ្ចេញលាយសូរហ្នឹងគឺថាបើកាលណារឿងណាដែលគ្មានតល័យកច្បាស់លាស់គ្មានផុសតាងជាសំណេរគ្មានផុសតាងជាសម្ដីជាសំឡេងឬមួយក៏ជាវីដេអូគឺយើងមិនហ៊ានលើកទេពីព្រោះយើងខ្លាចគេប្តឹងយើងយើងចាស់ហើយយើងអត់ចង់ឲ្យក្មេងវាមើលងាយយើងទេអង្គប្រុសប្រាជ្ញរបស់យើងតែងដើរតួជាគំរូក៏មិនប៉ិតថាយើងមិនមែនជាស្ថាប័នសារព័ត៌មានឃើញទេបាទបើសំរាំងស៊ីនិយាយអីខ្ញុំចាក់សំដីសំរាំងស៊ីបើកឹមសុខានិយាយស្អីខ្ញុំចាក់សម្ដីកឹមសុខាបើសម្ដេចនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍ស្អីខ្ញុំនឹងចាក់សម្ដីរបស់សម្ដេចនាយកហើយបើផៃវណ្ណៈចង់និយាយអីខ្ញុំចាក់សម្លេងផៃវណ្ណៈបើថាឧទាហរណ៍ថាអរិញណែសានបន្ទឿនហ្នឹងគាត់និយាយថាម៉េចកពុលឬអីគឺខ្ញុំមានសម្លេងរបស់គាត់រឿងវាអញ្ចឹងអញ្ចឹងហើយបានថាពេលណាខ្ញុំចាក់អាហ្នឹងទៅហ៎អានឹងសូមអធិស្ឋានកុំគិតថាអូពូសវណ្ណអាងថាសម្ដេចនាយកថាអញហើយលីមកជន់អញថែមិនមែនអញ្ចឹងទេដើម្បីបញ្ជាក់ថានេះគឺជាចរិតមួយដែលក្មួយត្រូវតែកែប្រែត្រូវតែកែប្រែយើងសោកស្ដាយដោយសារប្រហែលជាសម្ដេចនាយកលោកភ្លេចលើកអំពីមាញ់មាញ់នេះយើងឃើញថាសម្ដេចនាយកលោកលើកថាពីសានបន្ទឿននឹងទៅទាស់គ្នាទៅជេរប្រមាថរឿងអីណែណែណែអីអ្នកបាល់ទាត់អីរឿងអាចើងបាចាំងស្អីណានោះរឿងឌៀមដាមដល់ខេមរៈស្រីមុនឬក៏ព្រាបសវត្តអីណានោះតែលោកហាក់ដូចជាភ្លេចរឿងសានបន្ទឿនដែលជេរប្រមាថដល់សង្គមជាតិមួយទាំងមូលព្រមទាំងជេរប្រមាថដោយត្រង់ចំពោះតាសវណ្ណអញ្ចឹងថ្ងៃនេះសូមចាក់បន្តិចទៅចុះណាសូមចាក់ដើម្បីឲ្យបងប្អូនដឹងថាតើមនុស្សសានបន្ទឿនហ្នឹងជាមនុស្សប្រភេទណាហើយដើម្បីបញ្ជាក់ឲ្យបងប្អូនថាសានបន្ទឿនហ្នឹងគឺស័ក្តិសមនឹងសម្បត្តិនាយកស្ដីឲ្យហ្នឹងគឺត្រឹមត្រូវហើយរឿងយើងចង់បញ្ជាក់កន្លែងហ្នឹងទេរឿងសានបន្ទឿនឯងជេរសមយ៉ាងស៊ីអាហ្នឹងជារឿងរបស់សានបន្ទឿនឯងតែរឿងសានបន្ទឿនឯង
អរិញធ្វើជាអ្នកសារព័ត៌មានវាមិនត្រឹមត្រូវអានឹងវាជារឿងបាច់ដាច់ដលៃអញ្ចឹងរឿងទោសហើយនឹងរឿងគុណគុណនិងទោសគឺញែកដាច់ចេញពីគ្នាมันអាចយកគុណទៅលុបទោសมันអាចយកទោសទៅលុបគុណបានទេចំណុចនេះយើងចង់និយាយអញ្ចឹងណាបាទអូខេឥឡូវយើងសូមស្ដាប់សានមិនធឿននិយាយបន្តិចនេះខ្ញុំវាមើលទៅវាពិបាកសង្វេគចុយតម្រៃអើយស្រុកម៉ែអាណាមានពលមានចុយតម្រៃអាណាក្រក្រចុយតម្រៃក្រក្រអួយម៉ែវាតែបងអញមកជេរមិនបានហ្នឹងបងអានេះវាតានីចុយតម្រៃទៅហើយមកវិញមកហើយទៅអើយវាតានីណាពេលណាទៅបងខ្មែរជប់ស្រង់ទឹកភ្នែកអាចជនជាតិចិនចេះតែមានទៅអាចជនជាតិយួនចេះតែមាននៅមកទៅកម្ពុជាអាចជិតសាសខ្លួនឯងទឹកភ្នែកអិនល្ហែអុយម៉ែវាណ៎ឃើញទេតើគាត់ចេតនាចឹងបានសម្ដេចគាត់ថាណានេះចេតាំងពីអញឡើងទៅអាសម្បីយល់រំទៅក៏ចេដែរហ្នឹងអាហ្នឹងអាហ្នឹងអ្នកណាដឹកនាំសង្គមនេះហើយសាមមិនធឿនចេមកស្អីអញ្ចឹងណាអានៅមានមួយទៀតឥឡូវបងប្អូនស្ដាប់ណានៅមានមួយទៀតនេះហត់ខ្ញុំសូមចាក់ចម្រៀងតិចហើយខ្ញុំជាមួយវិជាបរតគឺខ្ញុំសភាព្រៀបសាពីតាគេខណ្ឌអាសាគេខណ្ឌសវណ្ណនឹងពីតាគេអាតាខណ្ឌសវណ្ណឯងក៏ជួមកញ៉ែញ៉ៃបើភ័យអញអញមិនស្គាល់ចាស់ស្គាល់មិនបីកភ្លៀងណាអញ្ចឹងខ្ញុំមកមានដោយលោកឯងអង្គុយមកនិយាយប្រព្រឹត្តតាមក Facebook ទេខ្ញុំអ្នកដើរយកព័ត៌មានណាកុំថាឲ្យឪខាន់សវណ្ណតាខាន់សវណ្ណក៏សាមធ្វើមិនខ្លាចទេខ្ញុំចោះយកព័ត៌មានផ្ទាល់អត់មានមកអង្គុយព្រុសដោយលោកឯងគ្មានដឹងពជាប្រដ្ឋប្រមាណគ្រូសាទេដល់ខ្ញុំសភាពជាមួយពជាប្រដ្ឋតែខ្ញុំមិនឆ្លើយខ្ញុំឆ្លើយជាមួយពួកអាមន្ត្រីដែលវាខូចអាមន្ត្រីក្រលបើអាមន្ត្រីប្លន់ដីពជាប្រដ្ឋបើមិនបានជួយគ្នាហើយទៅធ្វើបាបគាត់ឬស្អីអូនម៉ាចុយម៉ាអញធ្វើព័ត៌មានអាខណ្ឌវ៉ាន់អញមិនមែនចេះដើរមកធ្វើនិយាយប្រព្រឹត្តដូចឯងគ្មានសាច់ការទេអាប្រព្រឹត្តដល់យកព័ត៌មានពិតទៅលីការព័ត៌មាន2ថា2 3ថា3 5គឺ5រងឯងស្រុកខ្មែរបើគ្មានសារមកធ្វើផ្សាយមួយសរោឲ្យទូទួគេមើលអាហឹងមាសមានខិតក្បាលវាមកទេអាបាយយន់ក៏ដោយអាស្អីក៏ដោយសរោទាំងអស់ហ្នឹងចាំមកគេលេងមើលពួកអាទូទួហ្នឹងស៊ីដែនក៏សរោដែរអាស៊ីអាគ្នាក៏សរោដែរមកគេអាទូទួនិចមួយអាទូទួនិចទីខំមកបើក្រោយពីនោះសរោទាំងអស់ហ្នឹងអើណៃណៃណៃអាទូទួណៃខំមកចាំមកយកពោះមានពីជីវរត់ទូទួណៃអាខំមកបាទលោកយកព័ត៌មានអន្តរជាតិមកសុំសួរទីមើលបាទឥឡូវជួបជាមួយនឹងវិភាឯករាជ្យមួយបាទអូខេអរគុណលោកសុកសាឡែនខ្លីៗបានហើយផ្ទៃក្នុងល្អដោយសារយោគយល់គ្នាបាទអឺខ្ញុំយល់ណាបាទអ្វីដែលខ្ញុំលើកហើយនឹងចាក់បង្ហាញជូនប្រិយមិត្តនេះគឺដោយសារតែខ្ញុំគ្រាន់តែចង់អះអាងជូនបងប្អូនជនរួមជាតិយើងមិត្តអ្នកស្ដាប់យើងទាំងអស់គ្នាឲ្យបានជ្រាបថាអ្វីដែលប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកដាក់ការស្ដីបន្ទោសទៅបុគ្គលឈ្មោះសានមន្ទឿននេះគឺវាអត់ខុសទេមិនខុសទេកុំឲ្យបងប្អូនគិតថាវាជារឿងហួសហេតុពេកណាគ្នាខំជេរសំរងស៊ីហើយមិនក៏នៅតែស្ដីបន្ទោសឲ្យគ្នាទៀតអត់ទេបាទអញ្ចឹងឯកភាពហើយឬនៅខ្ញុំសូមបញ្ចប់រឿងសានបន្ទឿនប៉ុណ្ណេះក៏ប៉ុន្តែក្នុងរយៈពេលថ្ងៃនេះយើងបានឃើញមានព័ត៌មានដ៏កក្រើកមួយទៀតព័ត៌មានដ៏កក្រើកនោះគឺវាតាក់ទងទៅនឹងតាក់ទងទៅនឹងថ្ងៃជួបជុំគ្នាថ្ងៃទី14ខែមករាពីម្សិលមិញហ្នឹងដែរគឺជាការព្រួចផ្ដើមមួយដ៏ល្អដោយអង្គពុកប្រៃរបស់យើងបានពោលតាំងពីក្បាលកម្មវិធីមកថាវាជាវេទិកាមួយដ៏ល្អប្រសើរណាស់
សម្រាប់ឲ្យយើងទាំងអស់គ្នានេះអាចធ្វើការឆ្លោះបញ្ចាំងនិងធ្វើការកែតម្រូវកែសម្រួលលើវិស័យព័ត៌មានពីព្រោះព័ត៌មាននេះវាសំខាន់វាសំខាន់ក៏ប៉ុន្តែយើងបែរជាឃើញមានក្មួយស្រីម្នាក់គាត់ឈ្មោះអីគេដូចជាឈ្មោះលីណា account Facebook របស់គាត់ឈ្មោះលីណាខ្ញុំឲ្យក្មួយស្រីបានល្បីបន្តិចទៅចុះតែឥឡូវតាមពិតក្មួយស្រីល្បីយូរហើយខ្ញុំដឹងថាក្មួយស្រីល្បីយូរហើយតែខ្ញុំមិនដឹងថាតើក្មួយស្រីនៅក្នុងអង្គភាពមួយណាទេតាមប្រពន្ធអ្នកខ្លះបានផ្ដល់មកឲ្យខ្ញុំថាក្មួយស្រីលីណាហ្នឹងស្ថិតនៅក្នុងអង្គភាពសារព័ត៌មានមួយឈ្មោះហៅថាស្អី TV FacebookTV FB ឮថាអញ្ចឹងឥឡូវនេះវាផ្អើលក្មួយស្រីនោះបានចូលទៅរួមជាមួយនឹងកម្មវិធីរបស់សម្ដេចនាយកកាលពីថ្ងៃទី14ហ្នឹងដែរតែមិនដឹងយ៉ាងម៉េចក៏ស្រាប់តែពេលដែលគាត់ចេញមកវិញគាត់បានសរសេរថាបងថ្ងៃក្រោយគាត់យកគាត់ប្រើពាក្យថាថ្ងៃក្រោយគាត់ខ្ពើមទៅចូលរួមក្នុងកម្មវិធីហ្នឹងឆ្នាំក្រោយគាត់ថាគាត់មិនទៅទេខ្ពើមចូលហៅគាត់ទៅទៀតគាត់មិនទៅដែរគាត់មិនឃ្លានបាយមកពេលហ្នឹងទេណាវាឆ្ងាញ់ចេះហើយគាត់ក៏មិនមែនទៅអង្គុយដើម្បីគ្រាន់តែស្ដាប់ប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីដែរយីក្មួយស្រីខ្ញុំគិតថាក្មួយស្រីកំពុងតែសាងកំហុសមួយក្នុងនាមក្មួយស្រីជាអ្នកសារព័ត៌មានខ្ញុំក៏មិនដឹងថាតើក្មួយស្រីទៅអង្គុយស្ដាប់នាយករដ្ឋមន្ត្រីហ៊ុនសែននេះទៅស្ដាប់រឿងអីហ៎ឬមួយក៏ក្មួយស្រីមិនយកតែជាក្មួយស្រីឯងហ្នឹងស្ដាប់ប្រសាសន៍របស់សម្ដេចនាយកទេឬមួយក៏យ៉ាងណាបងប្អូនបានឮអីតាធៀបបិទនៅក្នុងសំណេររបស់គាត់នោះគាត់សរសេរថាម៉េចគាត់ថាគាត់ត្រូវការហីគាត់ត្រូវការទៅចង់សំដែងមតិសួរនាំសំដងពោផ្សេងផ្សេងនៅក្នុងអង្គពិធីជួបជុំនោះសំណេះសំណាលនោះផ្ទាល់ជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីហេបើទៅចេះហេតុអីក៏អត់មានក៏សួងព័ត៌មានឬមួយក៏សម្ដេចនាយកហេតុអីក៏មិនបើកវេទិកាសេរីភាពឲ្យគាត់នឹងបានទៅសួរនាំសំណួរអីផ្សេងផ្សេងអញ្ចឹងណាក៏ចង់និយាយអញ្ចឹងបងប្អូនណាឲ្យយើងពិចារណាក្មួយស្រីឲ្យមិនកើតទេណាក្មួយស្រីទី1ខ្ញុំសូមបង្ហាញហេតុផលជូនក្មួយស្រីស្ដាប់តែឥឡូវកុំអាចខ្ញុំចង់បង្ហាញរូបភាពរបស់ក្មួយស្រីសិនក្រែងលោបងប្អូនមិនស្គាល់មុខគាត់ខ្ញុំមានរូបភាពរបស់ក្មួយស្រីដែលក្មួយស្រីបានធ្វើការផ្សាយផ្ទាល់ខ្លីបន្តិចទេមិនដល់ប្រហែលនាទីទេនៅក្នុងវេទិកានោះតែម្ដងតើគាត់មានមុខមាត់អ្ហ្មិចទៅណាពីព្រោះមានបងប្អូនខ្លះមិនអាចមិនស្គាល់ទេនិយាយយើងតាសវណ្ណឯងចេះតែនិយាយហ្មងមួយណាគេហ្នឹងមុខអ្ហ្មិចមាត់អ្ហ្មិចអញ្ចើមអ្ហ្មិចចំបោះអមិចអត់ទេខ្ញុំមានណានេះឥឡូវសុំមើលសិននេះរូបគាត់ហ្នឹងណាបងប្អូនបងប្អូនមើលឲ្យស្គាល់នេះរូបគាត់ហ្នឹងមិញជីវីដេអូឥឡូវខ្ញុំ stop បន្តិចឲ្យបងប្អូនមើលណាស្គាល់គាត់ទេអឺលោកមួនស៊ីម៉ុនគាត់ថាសុំមើលមុខគាត់បន្តិចឥឡូវមើលទៅនេះ
គាត់នៅក្នុងនឹងដែរណានេះឥឡូវនេះប្រិមិត្តបានឃើញរូបសម្បត្តិរបស់គាត់ហើយគាត់ស្អាតបាទស័កសមជាកូនខ្មែរតំណងជាអ្នករៀនសូត្របានចេះដឹងក្រាន់បើបាទមួយស្រីណាពូចង់មានប្រសាសន៍ករណីក្មួយស្រីបន្តិចក្រោយពេលដែលខ្ញុំបាទឃើញសង្គម Facebook ផុសប្រាវជាពិសេសគឺពួកអាដែងប្រឆាំងវាបានយកសំណេររបស់ក្មួយស្រីយកទៅវាយប្រហារដល់វេទិកាអង្គមីទិញតែជួបជុំគ្នារបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី14យ៉ាងកក្រើកមេឃឋានោហៅគេទៅស៊ីបាយហើយណាឥឡូវអ្នកសារព័ត៌មានជាស្ត្រីម្នាក់បាននិយាយថាខ្ពើមចូលហៅទៅថ្ងៃក្រោយទៀតក៏មិនទៅដែរវាមិនឃ្លានទេបាយមកពេលប៉ុណ្ណឹងគ្មានអីអស្ចារ្យទេវាទៅជាចេះតើគាត់ចង់បានអីឲ្យប្រកាសយោងតាមសំណេររបស់គាត់អត្ថបទរបស់គាត់គឺគាត់ចង់ថាគាត់ចង់ទៅសួរសម្បត្តិនាយករដ្ឋមន្ត្រីគាត់ចង់មានយោបល់ផ្សេងផ្សេងចង់លើកស្នើសុំផ្សេងផ្សេងទៅសម្ដេចនាយករដ្ឋមន្ត្រីដើម្បីឲ្យសម្ដេចនាយករដ្ឋមន្ត្រីលោកមានចម្លើយមកគាត់វិញចំណុចនេះខ្ញុំចង់ជម្រាបបងប្អូនជនរួមជាតិឲ្យបានជ្រាបថាវេទិកាជួបជុំរវាងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនរៀងរាល់ឆ្នាំគឺមិនមានអនុញ្ញាតឲ្យអ្នកកសែតណាទៅសួរនាំគាត់ទេនោះគឺជាការសំណេះសំណាលរបស់លោកលោកនឹងធ្វើការបូកសរុបក្នុងពេញមួយឆ្នាំនេះវិស័យព័ត៌មានយើងនឹងវាមានចំណុចល្អចំណុចណាជឿនលឿនចំណុចណាវានៅមានខ្វះខាតចំណុច1 2 3អីចឹងទៅលោកលើកដើម្បីឲ្យនឹងទឹកដៅទៅសម្រាប់ទៅឆ្នាំក្រោយទៀតទៅធ្វើយ៉ាងណាធ្វើយ៉ាងម៉េចតែប៉ុណ្ណឹងទេណាក្មួយស្រីណាកុំច្រឡំឲ្យសោះក៏ប៉ុន្តែបើសិនជាក្មួយស្រីចង់មានសំណូមពរអ្វីមួយក្មួយស្រីទី1បើសិនជាក្មួយស្រីមានសមាជិកភាពនៅក្នុងសមាគមអ្នកសារព័ត៌មានណាក្មួយស្រីត្រូវធ្វើសន្និបាតប្រចាំឆ្នាំរបស់ខ្លួនសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានមានប្រសាសន៍ហើយថាគ្រប់អ្នកសារព័ត៌មានទាំងអស់ត្រូវធ្វើសន្និបាតខ្លួនឯងបុកសរុបខ្លួនឯងប្រចាំឆ្នាំឲ្យបានមុនវេទិការបស់គាត់ឃើញទេសម្ដេចលោកឆ្លាតណាខ្ញុំស្ដាប់សម្ដីលោកច្បាស់ណាថាឲ្យខ្លួនឯងហ្នឹងចង់មានសំណូមពរយ៉ាងម៉េចទៅប្រមុខរាជរដ្ឋាភិបាលឲ្យធ្វើសន្និបាតបូកសរុបឲ្យបញ្ជូនសំណូមពរនេះទៅរដ្ឋាភិបាលធ្វើម៉េចឲ្យបានមុនថ្ងៃ14ដើម្បីឲ្យសម្ដេចលោកយកអាសំណូមពរទាំងអស់ហ្នឹងការចង់បានរបស់ក្មួយស្រីហ្នឹងឬអ្នកកសែតដតៃទៀតហ្នឹងយកមកដោះស្រាយជួងយើងទាំងអស់គ្នាចំណុចហ្នឹងបងប្អូនឬសម្ដេចនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍មុននេះដែរទេខ្ញុំចាក់អំបញ្ញមិញហ្នឹងឬភ្ជាប់ជាមួយសាមន្ទឿនហ្នឹងគឺមានតែអញ្ចឹងមែនឬមួយក៏មិនមែនដូច្នោះនៅមានទៀតឬមួយក៏អានេះខ្ញុំប្រើពាក្យសំណួរទៅវិញទេឬមួយក៏ក្មួយស្រីគិតថាមានការអអន់សម្ពន្ធចិត្តដោយមិនបានទៅថតរូបជាមួយសម្ដេចចំណុចនេះសំបីតែអង្គពូកប្រាជ្ញរបស់យើងនេះណាក្មួយសំបីតែតាសវណ្ណនេះតាសវណ្ណនេះខ្ញុំដឹកនាំក្រុម
បងប្អូនដែលជាសមាជិករបស់អង្គប្រកប្រាជ្ញរបស់យើងទៅថ្ងៃទី14ហ្នឹងទាំងអស់2ទៅ10នាក់ល្មមមកគ្រប់បាទមកក្រុម2ទៅ10នាក់ទៅអង្គុយបានមកតក់ក៏អត់មានវាសនាបានទៅថតរូបជាមួយនឹងសម្បត្តិនយោបាយដែរអានេះបើនិយាយអំពីអ្នកដែលអអន់ចិត្តគេលោថាមិនបានថតរូបជាមួយក៏ប៉ុន្តែដោយសារតែយើងឃើញកម្មវិធីរបស់គេនេះប្លែកពីឆ្នាំទៅឆ្នាំទៅសម្ដេចនាយកលោកមានពេលវេលាលោកពិសាបាយហើយលោកក៏ឲ្យបងប្អូនយើងតាមក្រសួងមន្ទីរអីចឹងទៅបុ10 20ក្រសួងមន្ទីរចឹងថតទាំងហើយលោកបានអនុញ្ញាតឲ្យបងប្អូនយើងជាធម្មតាធម្មតាហ្នឹងតម្រង់ជួរគ្នាចូលទៅថតដែរតែឆ្នាំនេះក្មួយស្រីនេះគឺជាការគិតស្មានរបស់តាសវណ្ណទេណាខ្ញុំគិតថានិយាយដាច់ដលែកជាមួយក្មួយស្រីនិងនិយាយជារួមជាមួយនឹងបងប្អូន 6,000 ផ្លែអ្នកដែលទៅចូលរួមនៅទីនោះសូមមេត្តាអធិស្ឋានហើយក៏សូមអធិស្ឋានដល់សមាជិកអង្គពុកប្រាយរបស់យើងទាំង11រូបផ្សេងទៀតដែរថាការដែលយើងអខានមិនបានទៅថតរូបជាមួយសម្ដេចនាយកនេះគឺមានបងប្អូនយើងមកច្រើនណាស់ដែលខកចិត្តក៏អន់ចិត្តនិងខកចិត្តអ្នកខ្លះខំធ្វើដំណើរបើយើងសមាជិកអង្គពុកប្រាក់យើងមានតាំងពីមានម្នាក់មកពីខេត្តព្រះវិហារលោកគង់បណ្ឌិតនេះមកតាំងពីព្រះវិហារមកដេកមកយប់ថ្ងៃ13ដល់ថ្ងៃ14ទៅដេកមកយប់ទៀតពីយប់ដល់ព្រលឹមឡើងថ្ងៃ15បានចេញដំណើរទៅព្រះវិហារវិញមានអ្នកនៅសៀមរាបក៏មានអ្នកនៅបាត់ដំបងក៏មានអ្នកនៅខេត្តពោធិ៍សាត់ក៏មានឃើញទេតែសួរថាគាត់មកហ្នឹងគឺចង់បានអីទី1គឺចង់បើនិយាយពីរឿងត្រឹមតែមកស្ដាប់ប្រសាសន៍សម្ដេចទេណាស្ដាប់តាម Facebook ទៅក៏វាបានដូចតែគ្នាហ្នឹងមិនអញ្ចឹងណាប្រិមិត្តណោះតែអត់ទេអ្នកទាំងអស់គ្នាហ្នឹងគឺថាសុខចិត្តចាយពេលវេលាចាយថវិកាផ្ទាល់ខ្លួនមកចូលរួមនេះគឺគ្មានស្អីទេខ្ញុំទាយគឺទាំងអស់ហ្នឹងសុទ្ធតែចង់ថតរូបជាមួយសម្ដេចឲ្យបានមកស្លឹករឿងតែប៉ុណ្ណឹងប្រជាពលរដ្ឋលើពិភពលោកណាក៏ដោយគាត់មានមោទនភាពខ្លួនគាត់ណាស់បើសិនជាគាត់មានវាសនាបានថតរូបជាមួយនឹងប្រមុខដឹកនាំប្រទេសជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងដូច្នេះច្រើនពាន់អ្នកដែលឥតបានថតរូបជាមួយនឹងសម្ដេចនាយកទេរឿងវាប៉ុណ្ណឹងណាក្មួយស្រីមិនមែនតែមានតែក្មួយស្រីទេតែនិយាយទៅក្មួយស្រីថាអេអាតានេះចេះថាអញមិនចង់ថតជាមួយសម្ដេចនាយកអើបើក្មួយស្រីគិតថាមិនចង់ថតជាមួយសម្ដេចនាយកអាហ្នឹងជារឿងរបស់ក្មួយតែខ្ញុំគិតថាភាកច្រើនគឺចង់បានថតនឹងឯងមែនឬមែនឆ្លើយមកភាកច្រើនគឺចង់បានអញ្ចឹងអមេងថាខ្ញុំអត់បានគិតអញ្ចឹងផងទេអ៊ំខ្ញុំទៅដោយសារអ៊ំទៅដែរតែប៉ុណ្ណោះអូខេអាហ្នឹងមេងគេធ្លាប់ព្រោះមេងគេធ្លាប់ថតជាមួយសម្ដេចនាយកនៅពោធិ៍សាត់ខ្ញុំដឹងហើយបើតាសវណ្ណនេះគឺមិនបាច់ទេមិនបាច់មានចេតនាអីទៅចិត្តប៉ងអីទៅចង់ថតរូបជាមួយសម្ដេចនាយកមិនបាច់ទេមិនទេតាសវណ្ណនោះហើយនឹងសម្ដេចនាយកនោះគឺវាមិនចាំបាច់ទេទុកឲ្យបងប្អូនដែលមិនធ្លាប់មានតំណែងតំណងមិនធ្លាប់មានរូបភាពជាមួយនឹងអរិញសម្ដេចហ្នឹងគឺថាថតទៅថតទៅវាអញ្ចឹងណាក្មួយស្រីហើយយើងនេះលើកពីរឿងលំបាកមួយទៀតមនុស្សរាប់ពាន់អ្នកថាតើសម្ដេចត្រូវចាយពេលវេលាប្រមាណដើម្បីឲ្យបានគ្រប់គ្នាអាចថតបានគិតតែម៉េចឥឡូវលោកថ្លែងសង្ឃរកថាជាង2ម៉ោងហើយលោកចំណាស់នេះទៅហើយអាយុ70ឆ្នាំទៅហើយក្មួយស្រីឆ្នាំក្រោយហ្នឹង2020 2021ហ្នឹងលោក70ទៅហើយបច្ចុប្បន្នលោក70ប្រសាទៅហើយលោកចាស់ណាលោកចាស់ណាខ្ញុំជាមនុស្សចាស់ទើបចំដឹងលោកឈរថ្លែងសង្ឃរកថាជាង2ម៉ោងឈរហ៎មែនដាក់កៅអីអង្គុយទេនេះនេះតាសវណ្ណអង្គុយមានសាឡុងហ៎និយាយប្រមាណក៏បានហើយអត់បញ្ហាទេតែសម្ដេចលោកឈរណាបាទរួយខ្នងចុកចង្កេះមនុស្សចាស់នឹងទី1ទី2ថ្លែងសង្ឃរកថាហើយជាង2ម៉ោងឥឡូវយើងសួរថាឲ្យលោកត្រូវទៅឈរប្រមាណម៉ោងទៀតដើម្បីទទួលបងប្អូនយើងថតតើគិតអ្ហ្មិច
ta lục ai tục tôi từ rồi đại tỷ chấm bớt đi hay nam mối chấm lư như thế từ mối tiệt khi ông pe đại lục cầm bông tại thay ca nó lục ban bằng hai bài dương đăng thá nơi thay nó mà thay ti đập bốn nó mà cứ mà đai không mấy giờ bao lâu ban tới lục do tranh pi mình ti pe cả làm hết tới lần nơi than là bao lâu ta hơi cái này chẳng lục thay ca và đá ai mơ ni là ca và đá bị pro thái lục trang miến ba nhà nơi lần nơi than là bao lâu mà đai không mấy giờ bao lâu phong cả thả bàn có sắp tới lục cho pi lơ tri bin máu còn thằng quy mà bóc hãy lục tranh máu làng làng mà đẹp bên tay mà lòng chẳng dưỡng ai kết thá tùm nôn chỉ lô trong thay nó lô miên thử rẹt rồi buồn lô anh chơi và nhạc tới mọc tẹo vinh anh ấy không kết chẳng ấy nè tại nhưng mình đang tập bật bật cọt dàng ná mình bật cọt thì chẳng ạ xâm rạp của mùi sợi xâm rạp của mùi sợi chấm kết tha của mùi sợi cua tại tranh sạch cái đây thay ca mùi xông tô chìa mình toàn xông tô này cứ xông tô trăng thì mùi đó sẽ mạch này vô ra một tay hôn sàn nếu phụ dễ thoáng về bố không nên là xa bó là miền môi trời tại trên chỉ clip video xong tôi tới mình thôn xa lại thì bố tam trong đăng tới đó bó tạc cam đi bó tạc cam là bó môi cứ ban lưu tạc đó sẽ mạnh vô nội bạc hay xong còn là dây bản năng ấy hay môi chưa chưa nhầm đăng ấy ta là nít môi ban là bấy ấy bà môi ban là bấy ấy nè môi giấy ná ở Lina ấy chú bố Lina ná môi giấy ná nè bà đôi chất đây ná môi ná bà nè ยมกรอนแต่มันจังได้บรรทุกบุยเต้เขมงอาจกัดฉลาดมือเปลฉลอมมาเคลียปีเคลียมันปัญหาก็ปัตย์แต่นี่อาจท่าจำกัดท่าสันบัญญัติโลกก่อชีวมนุษย์จัดตุ้มโลกแนทมโลกบาดจัดตุลีแต่เลยอังโปรไพร์แต่บ่อยยืมจังนำพญาตะขมุยใส่ปนังตาไปมัดไอ้กับเพียบได้เต้บ่ไอ้กับเพียบส่งคอมเมนต์ท่าโอเคหรือไอ้กับเพียบมวยจ้องเอาใจไอ้มวยใส่เราจะเจนคลิปวิดีโอมวยส้มตกเรื่องนี้เวียดทนทนนะเวียจะสุดหรือบ่มวยทำเราให้มวยจ้องยืนเต้ากับบานชั่งน้ำคอยมันเต้ากับบานชั่งน้ำคอยเวียจะสุดหรือบ่มวยเวียจะสุดหรือบ่มวยก็ปัตย์เป็นนี่องค์กรจะกึศทางขมุยมีการพรสลอมได้อาเจตนาให้กรมการเงินระบบขมุยดิก็ลองมองมีกรมหกชั้นนะนะใส่เก๋อกระโอนใส่เก๋วันรัดเลยบ่าทีวีเฟซบุ๊กใส่เก๋ดังคือนั่งก่อวีมันน้อยประมาณนี้นะกรมนั่งก่อเวียนมันน้อยประมาณได้จมูกนั่งกรมเคโซนมวยจมูกนั่งกรมอะไรเนี่ยสารบุญทื่นนั่งนั่งอันนั่งสักแต่กรมแต่โยตุลสับถ่อลุยอ่ะบ่าเบียนแต่ตุลสับมวยบ่าแต่แล้วปูกรันจะสนมโปขมวยปั่นนั่งบ่าขมวยเยลเคินทาเวียกอบใบกึศทาองค์ใหญ่นั่งก่อเวียนไอแต่ตัวโยบ้านอ่ะนั่งก่อแต่ตัวโยกจ้ะแต่บัดท่าขมวยกึศท่าไว้แต่ขมวยกึศนั่นคือตรมตรหายนั่นตามแต่จัดขมวยแต่จอดแต่สำหรับครองเลียมอมหรือกับปูยมกึศท่าเอาไว้มาอายุระบอตาสวรรค์ตมประหารเชียอายุชราอันเชียงอปุกมาได้ระบอขมวยยังอมกึศท่าไอ้ขมวยสะระบองปิจารณาลามวิ่งนะปีปุ๊กขมุ้ยตามมือเตอร์ทีวีเฟซบุ๊กนั่งเมียนไอ้หน้าบ้านอ่ะเมียนไอ้หน้าบ้านปีกระซูงได้แน่ปวดทำมีดพ่องเลยเมียนโดยอมสวรรค์ได้น่ะอังโปรปลายยืงอัดเมียนไอ้หน้าบ้านที่แต่ยังน่าครั้งดิมยืงจีจัตุมวิ่งเหมือนแมนจีเรื่องสไลบ์เป็นโตเตอันนี้เกี่ยห้าท้าประดาวประดาวขมิ้งจ้าประดาวขมิ้งปั่นนั่งไอ้ขมุ้ยยุลไอ้บ้านตรมตรอัตบัตระบกมวยนี่บานเถื่อกาจัดดาวหนังปะปอลคลังนะดาวประมุกดักนอมในประเทศยืนได้ลบปรังใจเปลี่ยนใจเดลี่
រួមទាំងចាយថវិកាអស់ជាច្រើននៃក្រសួងព័ត៌មានថែមទៀតផងដើម្បីប្រារព្ធនៅវិធីជួបជុំហ្នឹងមួយឆ្នាំម្ដងមួយឆ្នាំម្ដងហ្នឹងហើយមិនគួរណាក្មួយស្រីប្រើអត្តបទក្លែងកបិលៈមួយប្រទេសធ្វើឲ្យមានការប៉ះពាល់ដល់សង្គមព័ត៌មានទាំងមូលហើយខ្ញុំក៏សង្ឃឹមផងដែរថានៅមានរឿងមួយទៀតអស់លោកទាំងឡាយអស់លោកទាំងឡាយខ្ញុំសង្ឃឹមថាអស់លោកដែលជាប្រធានសហព័ន្ធព័ត៌មានប្រធានអដែងណាស្អីស្អីអសមាគមព័ត៌មានផ្សេងផ្សេងនោះដែលមានចុះបញ្ជីក្នុងក្រសួងមហាផ្ទៃនោះសូមឲ្យលោកចេញសេចក្តីថ្លែងការណ៍ស្កោលទោសមួយស្រីទៅផងបានដែរទេឬមួយក៏អស់លោកមិនដឹងព័ត៌មានហ្នឹងហើយក៏ចាំថាតាសវណ្ណនឹងទៅចាក់កូនអស់លោកដែរសុំប៉ុណ្ណឹងបានអត់ហ៎សុំមួយទៀតគឺសម័យក្រសួងព័ត៌មាននេះខ្លួនឯងក៏ត្រូវតែចេញសេចក្តីថ្លែងការណ៍ដើម្បីឲ្យក្មួយស្រីហ្នឹងដឹងអំពីទូកកំហុសរបស់គាត់ផងឬមួយក៏អស់លោកគិតថាអានឹងជាសេរីភាពនៃសារព័ត៌មានអូខេបើសិនជាអស់លោកទាំងអស់គ្នាគិតថានេះគឺជាទង្វើនៃសេរីភាពរបស់សារព័ត៌មានអូខេអស់លោកមិនបាច់ខ្វល់មួយការប្រាំផ្ញើរបស់តាសវណ្ណទេខឹងអញខឹងទៅបាទសុំនិយាយត្រឹមប៉ុណ្ណឹងអូខេអឺក្នុងពេលនេះដែរខ្ញុំបាទគិតថាក៏សំល្មមណាសំល្មមនឹងបដូររឿងហើយរឿងព័ត៌មានសំប៉ុណ្ណឹងឯកភាពដែរទេចំពោះសំណុំពររបស់អង្គប្រឹក្សារបស់យើង